សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកពិពណ៌នាអំពីពូមួយប្រភេទហើយពូមួយប្រភេទនេះមានមនុស្សភាគតិចដែលបានជួបប្រទេសហើយមានមនុស្សកាន់តែតិចដែលបានស្គាល់អំពីពូនេះតើអ្នកទាំងអស់គ្នាដឹងទេថាពូនេះគឺជាប្រភេទពូអ្វីដោយសារមួយរយៈក្រោយនេះខ្ញុំឃើញមានការផ្ទុះការវែកញែកនៅលើបណ្ដាញសង្គម Facebook ដោយសារតែមានបងប្អូនមួយចំនួនបានលើកឡើងថាជាពូប្រភេទនេះហើយក៏មានបងប្អូនមួយចំនួនទៀតថាជាពស់ប្រភេទនោះថ្ងៃនេះខ្ញុំនឹងមកពិពណ៌នាអំពីពស់នេះឲ្យកាន់តែច្បាស់ហើយពស់ប្រភេទនេះវាមានលក្ខណៈពិសេសមួយចំនួនដែលបងប្អូនមិនទាន់បានដឹងហើយវាពិតជាគួរឲ្យចាប់អារម្មណ៍មែនទែនឥឡូវនេះយើងមកស្គាល់ទាំងអស់គ្នានេះគឺជាពូប្រមោយដំរីហើយនៅក្នុងភាសាអង់គ្លេសគេហៅថា Elephant Trunk Snake ពូប្រមោយដំរីវាមានដើមកំណើតរស់នៅពីប្រទេសអូស្ត្រាលីហើយក៏មានមួយចំនួនតិចផងដែរដែលរស់នៅក្នុងទ្វីបអាស៊ីយើងជាទូទៅពូប្រមោយដំរីវាមានទម្ងន់ពី20គីឡូទៅ30គីឡូហើយប្រវែងដងខ្លួនវាមានចន្លោះពី3ម៉ែត្រទៅ5ម៉ែត្រពស់នេះវាមានសម្បុរពណ៌លឿងចាស់វាមានរូបរាងប្រហាក់ប្រហែលទៅនឹងពស់ថ្លាន់ហើយចំណុចពិសេសដែលអ្នកទាំងអស់គ្នាគួរតែកត់សម្គាល់នោះពស់ប្រមោយដំរីវាមិនមានសកានោះទេតែអ្វីដែលពិសេសនោះស្បែករបស់វាគឺមានសភាពក្រើមនិងមានបន្លាតូចៗនៅជុំវិញខ្លួនលក្ខណៈពិសេសបែបនេះហើយធ្វើឲ្យវាមានការងាយស្រួលនៅក្នុងការប្រមាញ់ចំណីជាទូទៅពស់ប្រមោយដំរីវាចូលចិត្តរស់នៅក្នុងទឹកដើម្បីសង្ងំលាក់ខ្លួននិងចាប់ចំណីវារកស៊ីនៅពេលយប់ហើយពេលថ្ងៃវាសង្ងំលាក់ខ្លួនពស់ប្រភេទនេះវាចូលចិត្តស៊ីត្រីស៊ីសត្វល្មូនហើយពេលខ្លះក៏ចាប់កូនក្រពើទូចៗស៊ីផងដែរខ្ញុំសូមបញ្ជាក់ផងដែរថាពស់ប្រភេទនេះវាមិនមានពិសនោះទេប៉ុន្តែកម្លាំងវាខ្លាំងមហិមាអាចរឹតចំណីឬក៏សម្លាប់ចំណីរបស់វាបានយ៉ាងស្រួលហើយមានតំបន់មួយចំនួនមិនសូវមានពស់ប្រមោយដំរីទេដោយសារមានគេប្រមាញ់យកខ្សាច់និងស្បែករបស់វាយកទៅលក់សរុបមកពស់ប្រមោយដំរីគឺជាពស់មួយប្រភេទដែលមានរូបរាងប្លែកខុសពីពស់ដទៃហើយវាមិនបង្កហានិភ័យទៅដល់មនុស្សយើងនោះទេម្យ៉ាងវិញទៀតមនុស្សមិនមែនជាគោលដៅវាប្រហាររបស់វាឡើយដោយសារនៅតំបន់អាស៊ីយើងមិនសូវមានដូចនៅអូស្ត្រាលីឡើយអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូតាំងពីដើមដល់ចប់តើបងប្អូនមានមតិយោបល់បែបណាហើយកុំភ្លេចជួយ like និង subscribe channel នាងខ្ញុំផងណាអរគុណជម្រាបលា